នៃយុភាពដ៏អស្ចារ្យដើម្បីគ្រប់គ្រងជាទឹកចិត្តបាទពីចម្ងាយដល់ក្រុមគូភ័យកម្ពុជាយើងផងបាទអាយ៉ាកន្លែងនេះសុទ្ធមួយជើងបាទបើប៉ាដៃអូយលោកអញ្ញាកដាច្អល់បាល់ពេនឹងទីបាត់ទៅហើយត្រឹមតែនាទីទី17បាទបាល់ប៉ះដៃឥឡូវកាសបាល់ពេនឹងទីសុខសិលាចៅសុខសិលាដីស្រឡាញ់មានទាំងអស់ជូនចៅសុខសិលាហើយថ្ងៃនេះសង្ឃឹមថាសិលាសិលាអូយចូលបាត់ទៅហើយបាត់ម្នាក់បាត់ម្នាក់ជាខាងក្រៅអត់ច្បាស់ណាបាល់របស់កម្ពុជាឱកាសកន្លែងនេះល្អមែនតើគួរជុំភ័យអាចស្រ័យកៅសុភ័យកៅសុភ័យសុភ័យតាកៃមកជើងគូកម្ពុជាធ្វើបានហើយនៅក្នុងនាទី64អរគុណខ្លាំងមែនទែនអូយសប្បាយរីករាយខ្លាំងមែនទែនដាក់កាត់មកជើងទៅស្លាប់បាញ់ឆ្វេងពេលវេលាកាន់តែសិចស៊ីហើយបាទ88កន្លះហើយកាត់តលាក់កន្លែងល្អមែនទែនឆេងមេឃលឺតែតមកក្បាលមិនទាន់ទៅណាឆ្ងាយទេការគ្រប់គ្រងបាល់កន្លែងនេះជួនជាបន្ត1-2ល្អមែនទែនឱកាសរបស់កម្ពុជាគូកម្ពុជាបាទតែទៅពីរបានគាត់ដល់ពីទៅខាងប្រទេសចេះចូលរឹងមិនយើងបាទរឹងមិនហៅបានគាត់អរគុណផងដែរមកព្រៃមិត្តបាទសម្រាប់ការអបតាមការផ្សាយបាទ